자, 우리 소율의 문답 오늘 제 15강입니다. Nhưng ở Merin cô được thị khai khai bao dưỡng ngày nó Merin tập làm hỏi 네. 자, 오늘 배울 말씀의 내용은 그리스도의 지위에 대한 내용입니다. nhưng Merin là dương à còn này dương riêng nó ngay ní cái tông sang là khiếp của bọc bẹt tri rương am dạng chị ham dạng thì khác từ thành nạn từ một tỷ tăng của bọc bẹt tri 네, 지난주 배웠던 내용 먼저 복습을 할게요. ông muốn cho Merin mấy ngày nó dương lầm lập Merin trang được bình tĩnh 23번째 질문. 그리스도께서는 우리의 구속자로서 무슨 직분을 행하시는가? 였는데요. nhưng Merin môn bao dưỡng cứ sầm nổi tim một hay bấy cái số tha không niêm chỉ nẹt trao luôn một nụ ta bẹt tri miên thành nạn vậy khác 그리스도께서는 우리의 구속자로서 선지자, 제사장, 왕의 직분을 행하시되 낮아지시고 높아지신 두 상태에서 하십니다. Chương chùm lại như tình huống đi cứ tha không niêm chỉ nẹ trao luôn một nụ bẹt krí miên thả nạ chia cà đấy bố chia trá nâng sạch hơi bẹt ong thân thất nông sạc thiệt pi dạng từ tội tác tôi tiếp nâng công phu 예, 선지자, 그리고 제사장, 왕의 직분 이 세 가지를 우리가 배웠었죠. chân dương riêng chân ở dương miên ở bóng miên bẹt miên thả nạ bay dạng từ chia cà đấy bố chia trá nâng chia sạch 예, 다 잊어버릴 것 같아서 다시 한번 보면 24번째 질문. 그리스도께서 어떻게 선지자의 직분을 또 행하시나요? chân cang lô tỏ như plei dương mùng lập đang vĩnh cứ tha tao bẹt krí bác hồng bay tôi nửa tê nông thả nạ chia cà đấy đau độ điệp nè 예, 그리스도께서 선지자의 직분을 행하시는 것은 우리를 구원하시고자 하시는 하나님의 뜻을 그 말씀과 성령으로 말미암아 우리에게 나타나는 것입니다. Chương chùm lại cơ ha prakrit ban mong pen tu nị ti không thà nạ chịp chia ca rấy đợi bằng hai ông trung đo dương và tam prek mình tu nâng ca bằng quaរបស់ព្រះជាម្ចាស់ដែលសពព្រះតីចង់សង្គ្រោះមនុស្ស 선지자는 그 시대에 죄들을 고발하고 또 악한 왕이나 또 높은 지위 있는 사람들에게 경고하는 일을 했습니다. ចឹងសម្រាប់chia caរấyគឺគាត់មានទូនីតិធ្វើការដឹងមានថាធ្វើការបន្តអំពីសេចក្តីអាក្រក់ឬមួយក៏បន្តប្រមានអំពីសេចក្តីអាក្រក់របស់ស្ដេចណាម្នាក់ឬក៏នរណាម្នាក់ 또 이스라엘 백성들에게도 하나님의 말씀을 선포하는 일을 했죠. ហើយគាត់ក៏ធ្វើការផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់ប្រជារាស្ត្រអ៊ីស្រាអែលដែរ 선지자가 여러 가지를 가르쳤지만 이 가르침의 특별한 핵심은 하나님의 구원의 뜻을 전하는 것이었습니다. ទោះជាការរីគាត់បង្រៀនអំពីអត្តន័យជាច្រើនក៏ប៉ុន្តែអត្តន័យគោលនៅក្នុងសេចក្តីបង្រៀនរបស់គាត់គឺសំដៅទៅលើសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់ 선지자 중에 가장 크신 선지자가 바로 예수님입니다. ចឹងនៅក្នុងចំណោមជាការរីទាំងអស់ជាការរីដែលធំជាងគេគឺព្រះយេស៊ូវ 예수님도 말씀으로 또 성령으로 우리에게 구원의 말씀, 하나님의 뜻을 전해주셨습니다. ព្រះយេស៊ូវក៏បានបង្ហាញដល់យើងអំពីអត្តន័យដែលអំពីបំណងដែលព្រះជាម្ចាស់ចង់សង្គ្រោះយើងតាមរយៈព្រះបន្ទូលនិងព្រះវិញ្ញាណបរិសុទ្ធ 두 번째는 제사장의 직분입니다. ឋានៈទី2របស់ព្រះយេស៊ូវគឺឋានៈជាបូជាចារ្យ 그리스도께서 어떻게 제사장 직분을 행하시나요? ជាងគេសួរថាតើព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាបូជាចារ្យដោយរបៀបណា 그리스도께서 제사장의 직분을 행하시는 것은 단 한 번에 자기를 제물로 드려서 하나님의 공의를 만족시키셨고요. 또 우리를 하나님으로 더불어서 만족하게 하시고 또 우리를 위해서 항상 간구하시는 것입니다. ជាងព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាបូជាចារ្យដោយថ្វាយអង្គទ្រង់តែមួយដងជាដង្វាយដើម្បីបង្គ្រប់តាមកិច្ចសុក្រិតភាពរបស់ព្រះជាម្ចាស់ហើយព្រះអង្គបំពេញចិត្តយើងចំពោះព្រះជាម្ចាស់ថែមទាំងទូលជំនួសយើងផង 제사장은 백성들을 대신해서 하나님 앞에서 제물로 제사를 드리는 일을 했죠. 또 백성을 위해서 중보 기도하는 일을 하는 사람입니다. ជាងបូជាចារ្យគឺជាអ្នកដែលគាត់តំណាងឲ្យប្រជារាស្ត្រគាត់ទៅឲ្យព្រះជាម្ចាស់គាត់ថ្វាយយ៉ាងដូចជាទៅតាមព្រះអង្គហើយគាត់ថែមទាំងជាអ្នកដែលធ្វើការទូលជំនួសមានអធិដ្ឋានជំនួសប្រជារាស្ត្រ
네, 인간이 죄로 말미암아 죽어야 마땅한데 하나님의 아들이신 예수님이 우리 대신 위해서 죽으셨죠. 그래서 하나님의 사랑을 우리에게 확실하게 보여주셨습니다. ចឹងព្រះជាម្ចាស់តាមហើយមនុស្សយើងមានបាបអញ្ចឹងយើងត្រូវតែស្លាប់ទេក៏ប៉ុន្តែព្រះយេស៊ូវដែលជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ទ្រង់មកស្លាប់ជំនួសយើងអញ្ចឹងហើយនេះទង្វើដែលទ្រង់បានស្លាប់ជំនួសយើងនោះវាបង្ហាញអំពីក្តីស្រឡាញ់ដ៏ច្បាស់លាស់ក្តីស្រឡាញ់របស់ព្រះជាម្ចាស់យ៉ាងច្បាស់លាស់ដល់យើង 예수님은 완전하고 완벽한 제사장이셨고 또한 직접 희생제물이 되셨습니다. អញ្ចឹងព្រះយេស៊ូវគឺជាបូជាចារដ៏ត្រឹមត្រូវដ៏ល្អឥតខ្ចោះហើយព្រះអង្គគឺជាយ៉ាញ់បូជាដ៏ដែលលះបង់ដើម្បីពួកយើង 그래서 우리는 더 이상 제사장이 필요가 없고요. 더 이상 또한 제물이나 제사를 드릴 필요가 없어졌습니다. អញ្ចឹងដោយសារតែព្រះយេស៊ូវទ្រង់បានខ្លាចជាយ៉ាញ់បូជាសម្រាប់យើងហើយអញ្ចឹងយើងអត់ត្រូវការបូជាចារទៀតទេមានន័យថាយើងអត់ត្រូវការថ្វាយយ៉ាញ់បូជាបន្តទៀតទេ 제사장이 하는 두 번째 일은 하나님께 대신 기도하는 것인데 예수님이 하나님 우편에서 지금 또 우리를 위해서 중보 기도를 해주고 계십니다. កិច្ចការមួយទៀតដែលបូជាចារត្រូវធ្វើគឺអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ដើម្បីប្រជាជនដើម្បីមនុស្សយើងអញ្ចឹងព្រះយេស៊ូវក៏កំពុងតែធ្វើកិច្ចការនេះដោយព្រះអង្គគង់នៅខាងស្ដាំព្រះវរបិតាហើយអធិដ្ឋានជំនួសពួកយើង 네, 세 번째 직분은 왕의 직분인데 예수님께서 어떻게 왕의 직분을 행하시나요? ជាឋានៈទី3របស់ព្រះយេស៊ូវគឺឋានៈជាស្ដេចអញ្ចឹងគេសួរថាតើព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាស្ដេចដោយរបៀបណា 네, 그리스도께서 왕의 직분을 행하시는 것은 우리로 하여금 자기에게 복종하게 하시고 우리를 다스리시며 보호하시고 또 자기와 및 우리의 모든 원수를 막고 또 이기시는 것입니다. ខ្ញុំថាព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាស្ដេចដោយធ្វើឲ្យយើងចុះចូលនឹងព្រះអង្គត្រួតត្រាយើងថែមទាំងថែរក្សានិងធ្វើឲ្យយើងឈ្នះដោយការពារយើងឲ្យរួចពីសត្រូវទាំងអស់ 예수님이 왕으로 오셨는데 이 예수님은 이 세상에서 말하는 그런 왕, 나라가 아니라 하나님의 나라를 세우고자 하셨습니다. ព្រះយេស៊ូវបានយាងមកក្នុងនាមជាស្ដេចក៏ប៉ុន្តែមិនមែនជាស្ដេចដែលដូចនៅក្នុងលោកីនោះទេតែគឺជាស្ដេចដែលគ្រប់គ្រងនគររបស់ព្រះជាម្ចាស់ 즉 예수님이 세우고자 했던 나라는 이 땅의 나라가 아니라 하나님의 나라, 즉 교회, 하나님의 백성들의 모임을 뜻합니다. អញ្ចឹងមានន័យថានគរដែលព្រះយេស៊ូវនឹងបង្កើតឡើងនឹងធ្វើឡើងគឺជានគររបស់ព្រះជាម្ចាស់មានន័យថាជានគរដាក់នៃប្រជាជនដែលត្រូវបានព្រះជាម្ចាស់ជ្រើសរើសឬក៏ហើយវាក៏ជាព្រះវិហារជាកន្លែងដែលអ្នកដែលជឿព្រះអង្គបានជួបជុំគ្នា 그래서 예수님은 모든 믿는 자들의 왕으로서 우리들을 보호하시고 또 돌보십니다. ក្នុងនាមព្រះយេស៊ូវគឺជាម្ចាស់គឺជាស្ដេចនៃពួកយើងដែលអ្នកជឿព្រះអង្គហ្នឹងអញ្ចឹងព្រះអង្គបានការពារយើងហើយនឹងត្រួតត្រាយើង 자, 예수님의 직분에 이어서 오늘은 예수님의 지위에 대해서 배울 건데요. អញ្ចឹងបន្តពីឋានៈរបស់ព្រះយេស៊ូវថ្ងៃនេះយើងនឹងបន្តមករៀនអំពីស្ថានភាពរបស់ព្រះយេស៊ូវ 예수님의 지위가 어떻게 낮아지고 다시 또 어떻게 높아지셨는가 그 지위의 변화에 대해서 또 그것이 무엇을 의미하는지 살펴보도록 하겠습니다. អញ្ចឹងយើងមកមើលថាគឺស្ថានភាពរបស់ព្រះយេស៊ូវនឹងគឺមិនបានវាខ្ពស់មិនបានវាទាបក្នុងស្ថានភាពបែបណាបានហៅថាស្ថានភាពខ្ពស់មានស្ថានភាពបែបណាហៅថាស្ថានភាពទាបអញ្ចឹងយើងនឹងរៀនពីចំណុចទាំងអស់នេះ 네, 27번째 문제. 그리스도의 낮아지심은 어떠한 것일까요? អញ្ចឹងយើងសំណួរទី27គឺសំណួរថ្មីសម្រាប់ថ្ងៃនេះគឺសួរថាតើភាពតូចទាបរបស់ព្រះគ្រីស្ទជាអ្វី 예, 그리스도의 낮아짐은 예수님이 출생한 것과 អញ្ចឹងភាពតូចទាបរបស់ព្រះគ្រីស្ទគឺជាសភាពដែលព្រះគ្រីស្ទចាប់កំណើត 또 낮은 신분으로 인간으로서 율법 아래에 복종하셨고 គឺហើយព្រះអង្គនៅក្រោមក្រឹតវិន័យក្នុងឋានៈតូចទាប 또 이 땅에서 살아가면서 여러 가지 비참함을 당하셨습니다. ហើយក្នុងពេលដែលព្រះអង្គរស់នៅលើលោកីយ៍នេះគឺព្រះអង្គរស់ក្នុងជីវិតដែលវេទនា 또 하나님의 진노를 받았고요. ហើយព្រះអង្គថែមទាំងរងសេចក្តីក្រោធរបស់ព្រះជាម្ចាស់ 십자가에서 저주의 죽음을 당했습니다. ហើយព្រះអង្គរងបណ្ដាសានៃសេចក្តីស្លាប់នៅលើឈើឆ្កាង
또 장사됐죠. 무덤에 묻혔습니다. ហើយបន្ទាប់មកត្រូវគេបញ្ចុះទៅក្នុងភ្នូរ 또 3일 동안 죽음의 권세 아래 놓여 있었습니다. ហើយទ្រង់បាននៅក្រោមអំណាចនៃសេចក្តីស្លាប់រយៈពេល3ថ្ងៃ 우리가 뭐 사도신경을 통해서 고백하는 내용들이죠. ចឹងទាំងអស់នេះគឺជាអត្ថន័យដែលយើងបានតែងតែសារភាពអីជំនឿរបស់យើងតាមរយៈគោលជំនឿពុសាវេ 우리가 너무나 많이 들었기 때문에 잘 알고 있는 내용들입니다. គឺពួកយើងតែងតែឮពាក្យទាំងអស់ឮអំពីសេចក្តីនេះចឹងហើយវាគឺជាអត្ថន័យដែលយើងបានដឹងច្បាស់ហើយ 그런데 이 내용들이 구체적으로 무엇을 의미하는지 그것을 알면 더욱더 놀라운 감격과 또 진정한 은혜, 감사가 있을 줄 압니다. ប៉ុន្តែបើសិនជាខ្ញុំដឹងថាបើសិនជាទាំងអស់គ្នាដឹងច្បាស់អំពីអត្ថន័យលម្អិតមួយនៃសេចក្តីទាំងអស់នេះនឹងធ្វើឲ្យយើងមានសេចក្តីរំភើបហើយនឹងធ្វើឲ្យយើងរឹតតែអរគុណថែមទៀត 그럼 지금부터 예수님의 낮아짐이심에 대해서 하나씩 하나씩 살펴볼게요. ចឹងយើងនឹងចាប់ផ្ដើមពន្យល់អំពីស្ថានភាពទូចទាបរបស់ព្រះយេស៊ូវម្ដងមួយ 첫 번째는 예수님의 출생입니다. ដំបូងគឺនិយាយពីកំណើតរបស់ព្រះយេស៊ូវ 하나님이신 예수님이 인간의 몸을 입고 이 땅에 오셨으니까 정말 이건 엄청난 사건입니다. ចឹងការដែលព្រះយេស៊ូវដែលទ្រង់គឺជាព្រះជាម្ចាស់ហើយទ្រង់បានពាក់ខ្លួនជាពាក់រូបកាយជាមនុស្សចូលមកលោកីយ៍នេះតាមពិតរឿងនោះគឺជារឿងដែលអស្ចារ្យដែលពិសេសមែនទែន 제가 자주 비유를 들어서 설명을 했었는데요. 예수님이 인간으로 태어난 것은 한 나라의 왕이 선한 신분의 노예를 살리기 위해서 노예와 같이 된 것과 비슷합니다. ដូចខ្ញុំតែងតែលើកឧទាហរណ៍បញ្យល់ទាំងអស់គ្នាថាការដែលព្រះយេស៊ូវយាងមកកើតជាមនុស្សវាហាក់ដូចជាកូនរាជបុត្រានៃស្ដេចនៅក្នុងប្រទេសមួយបានមកខ្លាចជាអ្នកសំទានខ្លាចជាទាសករដែលតូចទៀត 물론 지금 보이는 사진은 왕자와 거지는 그런 내용은 아니에요. 왕자가 자유롭게 살고 싶어서 거지랑 신분을 바꿔서 고생했다가 다시 왕자가 되는 그런 이야기이긴 하지만 មិនតែបើយើងមើលទៅក្នុងរូបដែលយើងបង្ហាញហ្នឹងតាមពិតរូបហ្នឹងមិនមែនសំដៅលើបែបហ្នឹងទេរូបហ្នឹងគឺតកតងនឹងរឿងរបស់កូនស្ដេចម្នាក់ដែលគាត់ចង់ទៅសាកល្បងធ្វើជាអ្នកបម្រើអ្នកសំទានឲ្យគាត់មកគាត់ខ្លាចអ្នកសំទានគាត់មកខ្លាចជាស្ដេចវិញពេលក្រោយ 그런데 이 왕자가 이 거지를 살리기 위해서 왕자의 신분을 다 버리고 왕자가 될 수 있을까요? ប៉ុន្តែសួរថាតើបើថារឿងហ្នឹងគឺកូនស្ដេចហ្នឹងគាត់ចង់ទៅសាកធ្វើជាអ្នកសំទានchứមិនគាត់ធ្វើជាអ្នកសំទានប៉ុន្តែសួរថាតើគាត់អាចទៅធ្វើជាអ្នកសំទានឲ្យស្រាប់ចំនួនអ្នកសំទានហ្នឹងឬក៏អត់ 사람은 그러지 못하지만 하나님은 그렇게 하셨습니다. មនុស្សមិនអាចធ្វើបែបហ្នឹងទេមិនអាចស្រាប់ដើម្បីនរណាម្នាក់ទេក៏ប៉ុន្តែព្រះជាម្ចាស់ទ្រង់បានធ្វើបែបហ្នឹង 인간이 애완동물을 사랑해서 애완동물이 되거나 아니면 곤충을 막 사랑해서 곤충이 된 것보다 더 놀라운 사건입니다. បើយើងពន្យល់ឲ្យវាលម្អិតឲ្យថាឲ្យវាពីណៃស៊ីចម្រៅជាងហ្នឹងតែការយើងអាចប្រៀបធៀបការដែលព្រះយេស៊ូវកើតជាមនុស្សហ្នឹងដោយថាមនុស្សយើងស្រឡាញ់សត្វចិញ្ចឹមរបស់យើងស្រឡាញ់ឆ្កែឆ្មារបស់យើងហើយយើងសុខចិត្តទៅកើតជាឆ្កែជាឆ្មាដើម្បីសង្គ្រោះសត្វចិញ្ចឹមយើងឬមួយក៏មនុស្សយើងស្រឡាញ់សត្វល្អិតណាមួយហើយសុខចិត្តទៅកើតជាសត្វល្អិតហ្នឹងដើម្បីសង្គ្រោះសត្វល្អិតហ្នឹង 두 번째 낮아지심은 천한 신분으로 태어난 것입니다. អញ្ចឹងដល់ពេលអញ្ចឹងនេះគឺជាកំណើតរបស់ព្រះយេស៊ូវមានអត្ថន័យបែបហ្នឹងហើយបន្ទាប់មកស្ថានភាពតូចទៀតទី2របស់ព្រះយេស៊ូវគឺការកើតក្នុងឋានៈតូចទៀត 예수님은 화려한 왕궁에서 왕자의 신분으로 태어나지 않으셨죠. ព្រះយេស៊ូវបានកើតមកព្រះអង្គមិនបានកើតនៅក្នុងឋានៈដ៏ខ្ពង់ខ្ពស់ឬមួយកើតនៅក្នុងរាជវាំងដែលស្រស់ស្អាតនោះទេ 예수님은 어떤 신의 모습이나 영웅으로 태어난 것이 아니라 목수의 아들로 마국간에서 태어났습니다. ព្រះអង្គមិនបានកើតជារូបរាងជាព្រះឬមួយក៏រូបរាងជាអ្នកក្លាហានអីនោះទេតែព្រះអង្គបានមកកើតនៅក្នុងក្រៅលាជាកូនរបស់ជាងឈើ 예수님은 부모에 의해서 양육받아야 되는 그런 연약한 존재로 태어났습니다. ចឹងព្រះអង្គបានកើតមកក្នុងជាសភាវៈដែលតូចទាបដែលតុនសោយដែលត្រូវការជំនួយអំពីឪពុកម្ដាយរបស់ព្រះអង្គ 또 예수님은 30살 때까지 아버지를 도와서 목수 일을 했습니다. អញ្ចឹងហើយព្រះអង្គបានរស់នៅរយៈពេល30ឆ្នាំរហូតដល់ព្រះអង្គអាយុ30ឆ្នាំគឺព្រះអង្គរស់នៅជាកូនរបស់
ឪពុកដែលជាជាងឈើ 예, 뭐 높은 학식을 가진 것이 아니라 뭐 높은 신분이 아니라 정말 천한 신분으로 노동자처럼 그렇게 일을 했죠. ซึ่งព្រះអង្គមិនបានកើតមកក្នុងឋានៈដែលក្នុងស្ថានភាពដែលមានចំណេះដឹងច្រើនឬមួយមកមានឋានៈខ្ពង់ខ្ពស់ដងឧត្តមអីទេគឺព្រះអង្គមកកើតមកក្នុងឋានៈមួយដែលទាបថោក 네, 세 번째는 율법 아래 복종하셨습니다. ចំណុចទី3គឺព្រះអង្គកើតនៅក្នុងក្រោមអំណាចនៃក្រឹតវិន័យ 예수님은 원래 율법의 주인이시죠. ដើមឡើយព្រះយេស៊ូវគឺជាម្ចាស់នៃក្រឹតវិន័យ 그런데 예수님이 인간으로 태어나셨기 때문에 이 세상에 살아갈 때는 율법 아래 복종하야만 했습니다. ក៏ប៉ុន្តែដោយសារតែព្រះអង្គកើតជាមនុស្សអញ្ចឹងហើយនៅពេលអំឡុងពេលដែលព្រះអង្គរស់នៅលើលោកីយនេះព្រះអង្គត្រូវតែគោរពតាមមិនថាត្រូវតែរស់នៅក្រោមអំណាចនៃក្រឹតវិន័យ 네, 이렇게나 갈라디아서 4장 4절 말씀 សូមអ្នកណាជួយអានកាយរទី1 ប៉ុន្តែលោកពេលកំណត់បានមកដល់ព្រះបានចាត់ព្រះរាជបុត្រារបស់ព្រះអង្គឲ្យមកប្រសូតចេញពីស្ត្រីគឺប្រសូតក្រោមអំណាចរបស់ក្រឹតវិន័យ 네. 예수님은 원래 율법의 주인으로서 안식일에 병자를 고쳐도 됐지만 사람들이 안식일에 병자를 고쳤다고 이렇게 막 욕을 하고 죽이려고 했죠. ចឹងដោយព្រះយេស៊ូវដើមឡើយព្រះអង្គគឺជាម្ចាស់នៃក្រឹតវិន័យមានថាព្រះអង្គគឺជាម្ចាស់នៃថ្ងៃសបាតក៏ប៉ុន្តែយើងឃើញនៅក្នុងគម្ពីរអញ្ចឹងដោយសារតែព្រះអង្គបានធ្វើការសង្គ្រោះមនុស្សនៅថ្ងៃសបាតព្រះអង្គបែរជាត្រូវគេទិះទៀនទៅវិញ 네 번째는 예수님은 이 땅에 살아가면서 참 많은 어려움을 비참함을 경험하셨습니다. គឺស្ថានភាពតូចទៀតមួយទៀតរបស់ព្រះយេស៊ូវគឺជាភាពវេទនានៅក្នុងជីវិតជាមនុស្សរបស់ព្រះអង្គ 예수님이 40일 동안 밤낮으로 금식하면서 힘든 일을 겪으셨고 គឺព្រះអង្គបានរងការលំបាកគឺដោយព្រះអង្គបានអត់អាហាររហូតដល់40ថ្ងៃ 또 때로는 배고픔과 피곤함에 시달리고 또 사랑하는 사람이 죽기도 하고 눈물을 흘리기도 하셨습니다. ចឹងពេលខ្លះព្រះអង្គត្រូវលំបាកដោយសារតែឃ្លានឬមួយដោយសារហត់នឿយហើយក៏ព្រះអង្គបានយំដោយសារតែមនុស្សជាទីស្រឡាញ់របស់ព្រះអង្គស្លាប់ 네, 마카라 이사야 53장 3절 សូមមកក្រៅជួយ 말씀 អានពីអេសាយ53ខ31 ព្រះអង្គត្រូវគេមើលងាយហើយត្រូវមនុស្សបោះបង់ចោលព្រះអង្គជាមនុស្សមានទុក្ខព្រួយហើយទទួលរងជំងឺរោគគាដូចជាអ្នកដែលមនុស្សកិច្ចមុខចេញព្រះអង្គត្រូវគេមើលងាយហើយយើងមិនបានរាប់អានព្រះអង្គតោះ 네, 아멘. 네. 그렇게 예수님이 많은 세상의 어려움을 또 다 겪으셨습니다. អញ្ចឹងគឺព្រះអង្គបានព្រះយេស៊ូវបានរងការលំបាកជាច្រើននៅក្នុងលោកីយបែបនេះឯង 또 예수님은 다섯 번째 하나님의 진노를 또 다 당하셨습니다. ស្ថានភាពតូចទៀតមួយទៀតរបស់ព្រះយេស៊ូវគឺព្រះយេស៊ូវរងសេចក្តីក្រោធរបស់ព្រះជាម្ចាស់ 예수님은 죄가 없으신 분인데 우리가 받아야 될 그런 진노를 다 당하셨죠. ចឹងដើម្បីព្រះយេស៊ូវមិនមានអំពើបាបទេក៏ប៉ុន្តែទ្រង់បានរងសេចក្តីក្រោធរបស់ព្រះជាម្ចាស់ជំនួសយើង 그리고 또 예수님은 십자가에서 또 저주의 죽음을 당하셨습니다. ហើយមួយទៀតគឺព្រះយេស៊ូវត្រូវស្លាប់ដោយសារបតាសានៅឈើឆ្កាង 소페압 우리 빌립보서 2장 8절 말씀이요. ដោយឃើញព្រះអង្គមានភាពជាមនុស្សដូច្នោះនោះក៏បន្ទាបអង្គទ្រង់ទាំងចុះចូលស្ដាប់បង្គាប់រហូតដល់ទីមរណៈគឺព្រះអង្គទទួលសុគតជាប់លើឈើឆ្កាងផង 네. 이 십자가의 형벌은 그 당시 정말 최고로 고통스러운 형벌이었습니다. ចឹងតនកម្មនៅលើឈើឆ្កាងគឺជាតនកម្មដែលវេទនាជាងគេបំផុត 네, 온몸이 다 발가벗겨지고 또 손과 발에 못이 박혔습니다. អញ្ចឹងខ្លួនព្រះអង្គខ្លួនទាំងមូលព្រះអង្គគឺត្រូវនឹងរំពាត់ហើយទាំងដៃទាំងជើងរបស់ព្រះអង្គត្រូវដំនឹងដែកគោល 숨을 한번 쉬기도 힘든데 6시간 동안이나 이렇게 매달려 있어야만 했습니다. ចឹងសូម្បីតែដកដង្ហើមក៏ពិបាកដែរក៏ប៉ុន្តែព្រះយេស៊ូវត្រូវគេឆ្កាងរយៈពេលដល់ទៅ6ម៉ោង 또 사람들은 예수님에게 네가 하나님의 아들이면 한번 내려와 봐 그렇게 놀리기도 했습니다.
មានហើយមនុស្សក៏បានមើលងាយព្រះយេស៊ូវគឺដល់ដាក់ព្រះយេស៊ូវដល់និយាយថាបើឯងជាកូនរបស់ព្រះជាម្ចាស់មែនសាក់ចុះមកមើល 무엇보다도 예수님에게 가장 고통스러웠던 것은 하나님께 버림을 받는 것, 죽음으로 인해서 하나님과 단절되는 것이었습니다. គឺប៉ុន្តែសេចក្តីវេទនាដ៏ធំបំផុតរបស់ព្រះយេស៊ូវគឺការដែលព្រះអង្គត្រូវទទួលបាក់ត្រូវព្រះជាម្ចាស់បោះបង់ចោលមានន័យថាគឺព្រះអង្គត្រូវរស់នៅក្នុងសេចក្តីស្លាប់ដែលដាច់ទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ 일곱 번째가 장사된 것이죠. ហើយស្ថានភាពវេទនាតូចទៀតមួយទៀតរបស់ព្រះយេស៊ូវគឺព្រះអង្គត្រូវគេបញ្ចុះ 네, 마태복음 12장 40절 우리 레케나 អ្នកណាជាអានម៉ាថាយ12:41 បិណ្ឌដែលលោកយ៉ូណាសបាននៅក្នុងពោះត្រីធំអស់3ថ្ងៃ3យប់យ៉ាងណាក៏មនុស្សក៏នឹងនៅក្នុងផ្ទៃផែនដី3ថ្ងៃ3យប់យ៉ាងនោះដែរ 네. 예수님이 죽은 후에 장사된 무덤은 부자 아리마대 사람 요셉의 무덤이었어요. អញ្ចឹងភ្នូដែលព្រះយេស៊ូវដែលត្រូវគេបញ្ចុះដែលព្រះយេស៊ូវត្រូវគេបញ្ចុះនោះគឺជាភ្នូរបស់យូសេបមនុស្សម្នាក់ឈ្មោះយូសេប 예. 그렇다면 부자 요셉의 무덤이니까 굉장히 좋은 무덤, 큰 무덤이었겠죠. គឺដោយសារយូសេបគាត់ជាអ្នកញៀនចឹងហើយភ្នូរបស់គាត់ប្រកាសជាអាចនឹងជាភ្នូធំល្អ 예수님께서는 죽은 자도 살리시는 분이었지만 예수님이 직접 또 죽음을 경험을 하셨습니다. ព្រះយេស៊ូវព្រះអង្គគឺជាអ្នកដែលសង្គ្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញក៏ប៉ុន្តែព្រះអង្គក៏បានមានបទពិសោធន៍ផ្ទាល់ជាមួយនឹងសេចក្តីស្លាប់នោះដែរ 그리고 마지막 예수님의 낮아지심은 여덟 번째로 죽음의 권세 아래 3일 동안 그렇게 계셨습니다. ហើយសេចក្តីទៀតស្ថានភាពតូចទៀតរបស់ព្រះយេស៊ូវមួយទៀតគឺព្រះអង្គនៅក្រោមអំណាចនៃសេចក្តីស្លាប់រយៈពេល3ថ្ងៃ 예수님은 계속 이렇게 낮아지셨는데 사람의 생각으로는 어떻게 그럴 수 있지? 도저히 이해가 안 됩니다. ចឹងព្រះយេស៊ូវយើងមើលស្ថានភាពព្រះយេស៊ូវគឺទៀបទៅមើលដំណាក់កាលមិនមកគឺទៀបរហូតរហូតចឹងសម្រាប់យើងជាមនុស្សយើងពិបាកយល់អំពីស្ថានភាពនោះ 우리가 사람이 뭐 또 착하거나 잘나거나 구원받을 만한 자격이 돼서 그런 것이 아니에요. ចឹងសម្រាប់មនុស្សយើងការដែលយើងបានទទួលបានសេចក្តីសង្គ្រោះមិនមែនដោយសារតែយើងប្រកែឬមកក៏យើងឆ្លាតយើងល្អនោះទេ 우리는 죄인인데 예수님이 죄인인 우리를 위해서 대신 채찍에 맞으셨어요. ចឹងប៉ុន្តែយើងជាមនុស្សមេម៉ាបែក៏ប៉ុន្តែអ្នកដែលទទួលរងការវាយដោយរំពាត់ហ្នឹងមិនមែនជាយើងទេគឺព្រះយេស៊ូវទទួលជំនួសយើង 우리는 죄인이고 하나님께 심판을 받아서 우리가 십자가에 매달려야 되는데 예수님이 대신 십자가에 매달려 죽으셨습니다. ចឹងមានន័យថាយើងជាមនុស្សមេបាបដើមឡើយយើងត្រូវទទួលទោសពីព្រះជាម្ចាស់យើងត្រូវឆ្កាងនៅលើឈើឆ្កាងទេក៏ប៉ុន្តែព្រះយេស៊ូវជាអ្នកមកទទួលអ្វីៗទាំងអស់នោះជំនួសយើង 로마서 5장 8절 말씀 마카라 យើងមើលរ៉ូមចំពុកទី5ខទី8 រីឯព្រះវិញទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ព្រះអង្គដល់យើងដោយព្រះគ្រីស្ទបានសុគតសម្រាប់យើងក្នុងពេលដែលយើងនៅជាមនុស្សមានបាបនៅឡើយ 아멘. 이 말씀은 꼭 암송했으면 좋겠습니다. ខ្ញុំសង្ឃឹមថាទាំងអស់គ្នាអាចតែងខកំពីនេះឲ្យចាំ 예수님의 이 낮아지심은 하나님의 사랑의 정말 가장 큰 표현이십니다. ចឹងស្ថានភាពតូចទាបរបស់ព្រះយេស៊ូវវាគឺជាសេចក្តីមួយដែលអាចបង្ហាញពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដល់ពួកយើង 제가 토요일날 이렇게 지난주 토요일날 설교할 때 했던 이야기인데요. ខ្ញុំបាននិយាយរឿងនេះនៅថ្ងៃសៅរ៍សប្តាហ៍មុន 저는 결혼한 지 15년 만에 아들을 낳았어요. គឺខ្ញុំរៀបការបាន15ឆ្នាំទើបខ្ញុំបានបង្កើតបានមានកូនមួយ 7년 동안 정말 힘들게 또 사랑으로 아들을 키웠습니다. អញ្ចឹងខ្ញុំបានចំណាយពេលរយៈដល់7ឆ្នាំចិញ្ចឹមកូនខ្ញុំ 근데 나쁜 사람들이 제 아들을 납치해다가 막 괴롭히고 때리고 상처를 내고 칼로 찌르고 죽였다고 해봅시다. ខ្ញុំឧទាហរណ៍ថាបើសិនជាមានមនុស្សអាក្រក់ណាមកចាប់ចម្រិតកូនខ្ញុំទៅធ្វើបាបកូនខ្ញុំវាយកូនខ្ញុំធ្វើឲ្យកូនខ្ញុំរបួសដោយកំបិត 그러면 제가 그 나쁜 사람들을 용서할 수 있을까요? គឺ
គឺសួរថាតើខ្ញុំអាចលើកលែងទោសឲ្យមនុស្សអាក្រក់នឹងបានទេ 소피아, 만약에 나쁜 사람들이 그 딸을 괴롭혔으면 죽였으면 용서할 수 있어요? បើឧទាហរណ៍ដូចភ័ក្រអញ្ចឹងមានកូនស្រីតើសុភ័ក្រអាចលើកលែងទោសឲ្យមនុស្សដែលធ្វើបាបកូនស្រីសុភ័ក្រឲ្យធ្វើឲ្យសម្រាប់សុភ័ក្រទេសុភ័ក្រសម្រាប់គេទេ 우리는 절대 용서를 못 합니다. សម្រាប់ពួកយើងមិនអាចលើកលែងទោសឲ្យបានទេ 우리는 사랑하는 아들이, 딸이 잃은 슬픔으로 인해서 또 그 당했을 고통, 그것을 생각하면 너무나 괴롭습니다. ពួកយើងគាត់តែយើងគិតអំពីសេចក្តីឈឺចាប់ការវេទនាដែលកូនយើងទទួលសេចក្តីឈឺចាប់ដែលយើងបាត់បង់កូនរបស់យើងហ្នឹងក៏យើងមិនអាចលើកលែងទោសឲ្យបានទេ 유대인들이 이 예수님을 십자가에 못 박고 괴롭혔는데 하나님께서는 그 죄인들을 우리들을 용서해 주셨어요. ប៉ុន្តែជនជាតិអ៊ីសាជនជាតិយូដាបានសម្លាប់ព្រះយេស៊ូវដែលជាកូនរបស់ព្រះជាម្ចាស់ប៉ុន្តែព្រះជាម្ចាស់បានលើកលែងទោសឲ្យពួកគេក៏ដូចជាលើកលែងទោសឲ្យពួកយើងដែរ 예수님께서도 십자가에서 당연히 내려올 수 있는 능력이 있죠. 하지만 그렇게 하지 않으시고 자기를 십자가에 못 박은 사람들을 향해서 용서해 주세요. 그렇게 하나님께 기도했습니다. អញ្ចឹងដើមឡើយព្រះយេស៊ូវមានព្រះអង្គមានសមត្ថភាពអាចចុះពីលើឈើឆ្កាងនឹងក៏ប៉ុន្តែព្រះអង្គមិនព្រមចុះទេតែព្រះអង្គបែរជាអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ថាសូមឲ្យព្រះជាម្ចាស់លើកលែងទោសដល់អ្នកដែលឆ្កាងព្រះអង្គទាំងអស់ 하나님의 사랑이 예수님의 이 낮아지심이 얼마나 큰지 조금은 마음에 이렇게 와 닿나요? តើគ្នាបានមានអារម្មណ៍ដឹងពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់ទេតាមរយៈស្ថានភាពពលទីរបស់ព្រះយេស៊ូវ 네, 이것이 바로 하나님의 사랑, 예수님의 사랑입니다. គឺស្ថានភាពពលទីរបស់ព្រះយេស៊ូវនឹងឯងវាគឺជាក្តីស្រឡាញ់របស់ព្រះយេស៊ូវគឺជាក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលមានសម្រាប់យើង 여러분, 우리가 이 하나님의 사랑과 예수님의 사랑을 우리가 깨닫게 되고 믿게 된다면 이제 우리는 어떻게 누구를 위해서 살아가야 될까요? ខ្ញុំបើសិនជាយើងបានដឹងបានភ្ញាក់រលឹកអំពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់របស់ព្រះយេស៊ូវតើយើងត្រូវរស់នៅដើម្បីអ្នកណាទៀត 여러분, 누군가가 나를 대신해서 죽고 나를 살렸다면 우리는 그 사람에게 고마워하고 감사해야 되죠. អ្នកនរគ្នាបើមានមនុស្សណាម្នាក់មកស្រាប់ជំនួសយើងនរណាម្នាក់មកជួយមកសង្គ្រោះយើងឲ្យយើងរស់យើងប្រកាសជាត្រូវរស់នៅដោយអរគុណអ្នកនឹងរស់នៅដើម្បីអ្នកនឹងមិនខានទេ 우리도 그 사람을 생각하면서 또 다른 사람에게 또 착하게 행하고 또 어려운 사람을 도와주는 것이 마땅합니다. អញ្ចឹងនៅពេលដែលបើមាននរណាម្នាក់ប្រព្រឹត្តដាក់យើងបែបហ្នឹងគឺយើងត្រូវតែប្រព្រឹត្តបែបហ្នឹងទៅកាន់អ្នកដទៃដែរដោយយើងនឹកឃើញអំពីអ្នកដែលបានជួយយើង 우리가 계속해서 나 자신만을 위해서 욕심으로 살아가면 나를 위해서 죽은 그 사람의 죽음은 헛될 뿐입니다. អញ្ចឹងបើសិនជាយើងរស់នៅតាមតែដើម្បីតែខ្លួនឯងអញ្ចឹងសេចក្តីអ្នកដែលស្រាប់ជំនួសយើងសេចក្តីស្រាប់របស់អ្នកដែលស្រាប់ជំនួសយើងហ្នឹងវានឹងថាជាសេចក្តីស្រាប់ដែលអត់មានន័យ 사랑하는 여러분, 예수님이 우리를 위해서 죽으셨으니 이제는 우리도 예수님을 위해서 살아가야 마땅합니다. បងប្អូនជាទីស្រឡាញ់ដោយសារតែព្រះយេស៊ូវទ្រង់បានស្លាប់ដើម្បីពួកយើងដោយសារជំនួសពួកយើងអញ្ចឹងពួកយើងនៅពេលនេះពួកយើងក៏ត្រូវតែរស់ដើម្បីព្រះអង្គ 네, 고린도후서 5장 15절 말씀. យើងនឹងមើលគម្ពីរកូរិនតូសខ្សែទី2ចំពុកទី5ខទី15 ព្រះអង្គបានសពុតជំនួសមនុស្សទាំងអស់ដើម្បីឲ្យអស់អ្នកដែលរស់នៅឡើងរស់សម្រាប់តែខ្លួនឯងទៀតគឺរស់សម្រាប់ព្រះអង្គដែលបានសពុតហើយមានព្រះជន្មរស់ឡើងវិញសម្រាប់គេ 네, 지금까지 이제 예수님의 이 낮아지심에 대해서 우리가 배웠습니다. យើងមកដល់ពេលនេះគឺយើងបានរៀនអំពីស្ថានភាពតូចទាបរបស់ព្រះយេស៊ូវ 예수님의 이 지위는 낮아진 것으로 끝나지 않고요. 다시 이제 높아지십니다. ចឹងឋានៈស្ថានភាពរបស់ព្រះយេស៊ូវមិនមែនបញ្ចប់ត្រឹមទាបទេពេលដែលព្រះអង្គធ្លាក់រហូតដល់ទាបហើយព្រះអង្គឡើងលើវិញឋានៈរបស់ព្រះអង្គស្ថានភាពរបស់ព្រះអង្គឡើងទៅខ្ពស់វិញ 그러면 예수님의 높아지심은 또 어떤 것들이 있을까요? ចឹងថាតើស្ថានភាពខ្ពង់ខ្ពស់របស់ព្រះយេស៊ូវមានអ្វីខ្លះដែរ 네, 우리 레케나가 좀 읽어주세요. សូមអ្នកណាជួយអានចម្លើយមួយ ភាពខ្ពង់ខ្ពស់របស់ព្រះគ្រីស្ទគឺជាការរស់ឡើងវិញបន្ទាប់ពីបញ្ចុះបាន3ថ្ងៃការយាងទៅនគរស្ថានសួគ៌ការគង់នៅខាងស្ដាំព្រះវរបិតានិងការយាងមកជំនុំជម្រះលោក
កីនៅថ្ងៃចុងក្រោយ 네. 예수님의 높아지심은 3일 만에 다시 죽은 자 가운데서 살아나신 것이고 또 하늘로 올라가시고 하나님의 보좌 우편에 앉아 계신 것과 또 마지막 날에 또 세상을 심판하러 오시는 건데 사도신경에 다 이렇게 우리가 고백한 것들입니다. នឹងភាពខ្ពង់ខ្ពស់របស់ព្រះយេស៊ូវវាមានដូចជាការដែលព្រះអង្គរស់ឡើងវិញក្រោយពីសកុតក្រោយពីត្រូវគេបញ្ចុះ3ថ្ងៃការដែលព្រះអង្គយាងទៅនគរឋានសួគ៌ការដែលព្រះអង្គគង់នៅខាងស្ដាំព្រះវរបិតានិងការដែលព្រះអង្គនឹងយាងមកលោកគេម្ដងទៀតដើម្បីជំនុំជម្រះចឹងទាំងអស់ហ្នឹងគឺជាអត្ថន័យដែលយើងតែងតែសារភាពជំនឿរបស់យើងនៅក្នុងគោលជំនឿពួកសាវក 예수님의 지혜는 이 낮아지심뿐만 아니라 또 높아지심 또한 굉장히 꼭 필요한 것입니다. ចឹងឋានៈឬមួយសភាពរបស់ព្រះយេស៊ូវគឺវាសំខាន់ណាស់អំពីស្ថានភាពដែលតូចទាបក៏ប៉ុន្តែស្ថានភាពខ្ពង់ខ្ពស់ឡើងវិញរបស់ព្រះយេស៊ូវក៏សំខាន់ណាស់ដែរ 예, 예수님의 높아지심엔 4가지 단계가 있어요. 하나씩 살펴볼게요. អញ្ចឹងស្ថានភាពខ្ពង់ខ្ពស់របស់ព្រះយេស៊ូវវាមានជា4ដំណាក់កាលអញ្ចឹងយើងនឹងមើលម្ដងមួយ 첫 번째는 부활하심입니다. អញ្ចឹងស្ថានភាពខ្ពង់ខ្ពស់ទី1របស់ព្រះយេស៊ូវគឺមានប្រជញ្ញរស់ឡើងវិញ 예수님이 죽은 자 가운데서 3일 만에 부활하셨다. 이것은 우리가 또 잘 알고 있는 내용들이죠. ព្រះយេស៊ូវបានរស់ឡើងវិញក្រោយពេលដែលព្រះអង្គបានសពុត3ថ្ងៃវាជាអត្ថន័យដែលពួកយើងសុទ្ធតែដឹងហើយ 예, 이스라엘의 무덤은 이렇게 땅 속에 묻는 것이 아니라 이렇게 굴을 파고 여기다 넣어놓는 그런 장례 문화였어요. ចឹងភ្នោនៅប្រទេសអ៊ីស្រាអែលសម្រាប់វប្បធម៌អ៊ីស្រាអែលពួកគេភ្នោមិនមែនគេមិនកាយដីទេគឺគេទម្លុះថ្មទម្លុះរោងថ្មធ្វើជាបន្ទប់ដើម្បីធ្វើជាភ្នោ 그런데 예수님의 부활을 목격한 사람은 예수님의 제자들뿐만 아니라 수많은 사람들 500명이 넘게 있었습니다. ហើយអ្នកដែលបានឃើញផ្ទាល់ផ្នែកថាព្រះយេស៊ូវរស់ឡើងវិញមិនមែនតែពួកសិស្សរបស់ព្រះយេស៊ូវទេបើសរុបទៅមានគ្នាប្រហែលជា 500 នាក់ 네, 마카라 우리 고린도전서 15장 말씀 읽어주세요. អរជួយអានកូរិនតូសចំពុកទី15ខទី17មួយ ហើយថាទ្រង់បានលេចមកឲ្យគេផាឃើញរួចដល់ពួក12នាក់ដែរក្រោយទៀតទ្រង់លេចមកឲ្យពួកបងប្អូនជាង500នាក់ឃើញតែម្ដងជាពួកដែលមានគ្នាច្រើនជួសនៅដរាបដល់សពថ្ងៃនេះតែមានអ្នកខ្លះបានដេកលក់ទៅហើយ 네, 예수님의 부활에 있어서 중요한 것은 예수님의 부활은 죽음을 이겼다, 죽음에 대해서 승리했다는 것입니다. ចំណុចសំខាន់នៃការរស់ឡើងវិញរបស់ព្រះយេស៊ូវគឺត្រង់ថាព្រះយេស៊ូវបានឈ្នះសេចក្តីស្លាប់ 네, 죄의 결과는 죽음인데 예수님이 죽음으로부터 부활했다. 이것은 죽음을 이겼다는 뜻입니다. ចឹងនិយាយទៅលទ្ធផលនៃសេចក្តីស្លាប់លទ្ធផលនៃអំពើបាបគឺសេចក្តីស្លាប់អញ្ចឹងការដែលព្រះយេស៊ូវយកឈ្នះសេចក្តីស្លាប់មានថាព្រះយេស៊ូវបានយកឈ្នះអំពើបាប 예수님은 부활하심으로써 이 죄의 권세를 이기고 해방시키신 겁니다. ចឹងដោយសារតែព្រះយេស៊ូវរស់ឡើងវិញចឹងព្រះអង្គបានយកឈ្នះអំណាចបានរួចខ្លួនពីអំណាចនៃអំពើបាប 예수님은 부활하심으로 구원자이심을 분명하게 보여주신 거예요. ចឹងការដែលព្រះយេស៊ូវរស់ឡើងវិញវាជាផុសតាំងបញ្ជាក់ថាព្រះយេស៊ូវគឺជាព្រះសង្គ្រោះ 또한 예수님은 부활하심으로 하나님의 아들 되심을 증명하셨습니다. ហើយការដែលព្រះយេស៊ូវរស់ឡើងវិញហ្នឹងវាក៏ជាផុសតាំងបញ្ជាក់ថាព្រះយេស៊ូវគឺជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ដែរ 또 예수님은 부활하심으로 하나님의 아들됨을 또 그 영광을 다시 회복하셨습니다. អញ្ចឹងដោយសារតែព្រះយេស៊ូវរស់ឡើងវិញព្រះអង្គបានសេរីរុងរឿងក្នុងនាមជាកូនរបស់ព្រះជាម្ចាស់ក្នុងនាមជាបុត្ររបស់ព្រះជាម្ចាស់ឡើងវិញមានថាពេលដែលព្រះអង្គស្លាប់សេរីរុងរឿងនោះបាត់ទៅប៉ុន្តែពេលព្រះអង្គរស់ឡើងវិញសេរីរុងរឿងនោះព្រះអង្គបានទទួលមកវិញ 예수님이 부활하지 않았다면 그 구원이 완전할 수 없어요. គឺបើសិនជាព្រះយេស៊ូវមិនបានរស់ឡើងវិញទេគឺសេចក្តីសង្គ្រោះរបស់ពួកយើងនឹងវាអត់គ្រប់លក្ខទេ 예수님이 부활하심으로 모든 성도들에게 부활의 소망을 주셨습니다. ចឹងដោយសារតែព្រះអង្គបានរស់ឡើងវិញអញ្ចឹងសម្រាប់អ្នកដែលជឿព្រះអង្គទាំងអស់មានក្តីសង្ឃឹមថានឹងបានរស់ឡើងវិញដែរ 여러분, 예수님의 부활이 없다면 우리의 믿음은 헛된 것이 됩니다. 헛된 믿음입니다. អរគុណបើសិនជាព្រះយេស៊ូវមិនបានរស់ឡើងវិញទេក្តីជំនឿរបស់ពួកយើងគឺជាក្តីជំនឿដែលគ្មានប្រយោជន៍
네, 소피아 고린도전서 15장 17절 말씀. ហើយបើព្រះគ្រីស្ទមិនបានរស់ឡើងវិញមែននោះជំនឿរបស់អ្នករាល់គ្នាឥតប្រយោជន៍សោះអ្នករាល់គ្នានៅជាប់ក្នុងអំពើបាបដដែល 네, 첫 번째가 부활이라면 두 번째는 승천입니다. ជាសារភាពពងពោះទី1របស់ព្រះយេស៊ូវគឺការរស់ឡើងវិញហើយចុះទី2គឺការដែលព្រះអង្គយាងទៅនគរឋានសួគ៌ 예수님은 부활하신 후에 40일 동안 이 땅에 계시면서 제자들과 함께 계시기도 하고 말씀을 가르치기도 하였습니다. ចឹងនៅពេលដែលព្រះអង្គរស់ឡើងវិញព្រះអង្គបានឡើងទៅនគរឋានសួគ៌ព្រាមឯងគឺព្រះអង្គបន្តរស់នៅរយៈពេល40ថ្ងៃនេះនៅលើលោកដីគឺព្រះអង្គរស់នៅជាមួយនឹងកូនសិស្សរបស់ព្រះអង្គហើយបង្រៀនព្រះបន្ទូលឲ្យពួកគេដែរ 예수님은 부활한 후에 종종 제자들에게 나타나셨죠. 근데 이전과 똑같은 모습은 아니었습니다. ចឹងនៅពេលក្រោយពេលដែលព្រះយេស៊ូវបានរស់ឡើងវិញព្រះអង្គបានគង់នៅជាមួយនឹងកូនសិស្សរបស់ព្រះអង្គ 예수님은 예수님은 부활한 후에 우리랑 이런 비슷한 모험을 가지고는 있었지만 갑자기 나타났다가 갑자기 사라지기도 하고 그런 초자연적인 모습이었습니다. ប៉ុន្តែក្រោយពេលដែលព្រះអង្គរស់ឡើងវិញព្រះអង្គមានរូបរាងរូបកាយដូចមុនដូចពេលដែលមុនពេលព្រះអង្គសង្កត់ជើងក៏ប៉ុន្តែព្រះអង្គមានលក្ខណៈពិសេសជាអធិធម្មជាតិគឺព្រះអង្គមានលក្ខណៈជាមិនមែនធម្មតាគឺព្រះអង្គអាចលេចមកចេញមកភ្លាមឬមួយក្បាត់ទៅភ្លាម 또 예수님이 하늘로 이렇게 올라가실 때에도 사람들이 보는 데에서 이렇게 하늘로 쭉 올라가셨어요. ហើយនៅពេលដែលព្រះយេស៊ូវយាងទៅនគរឋានសួគ៌ព្រះអង្គបានយាងទៅស្ងាត់ៗទេគឺព្រះអង្គយាងទៅក្នុងចំណោមមនុស្សអញ្ចឹងអ្នកគ្រប់គ្នាបានឃើញព្រះអង្គយាងទៅដោយផ្ទាល់ផ្នែកតែម្ដង 예수님이 부활한 몸으로 우리와 비슷한 육체를 가지고 있었지만 자연 법칙, 중력의 법칙을 무시하고 하늘로 이렇게 올라가셨습니다. អញ្ចឹងព្រះអង្គបានមានរូបរាងដូចមនុស្សអញ្ចឹងក៏ប៉ុន្តែព្រះអង្គបានទៅនគរឋានស្លាំងទៅហត់ទៅនគរឋានសួគ៌ដោយថាអត់មានរងសម្ពាធនៃសម្ពាធផែនដីឬមួយក៏ស្អីដែលមនុស្សយើងមាននោះទេ 네, 이렇게나 우리 누가복음 24장 말씀. ហើយនោះព្រះអង្គនាំគេចេញទៅត្រឹមភូមិបេថានីហើយទ្រង់លើកព្រះហស្ថឡើងប្រទានពរពួកគេកំពុងដែលព្រះអង្គប្រទានពរនោះព្រះបិតាបានញែកព្រះអង្គចេញពីគេលើកឡើងទៅស្ថានសួគ៌ទៅ 예수님은 승천하시기 전에 사람들에게 모든 민족에게 복음을 전하라 명령을 하셨고요. ជាមុនពេលដែលព្រះយេស៊ូវយាងទៅនគរឋានសួគ៌ព្រះអង្គបានបង្គាប់ដល់មនុស្សទាំងអស់ថាឲ្យផ្សព្វផ្សាយដំណឹងល្អរបស់ព្រះអង្គ 또 모든 족속으로 제자를 삼아 아버지와 아들과 성령의 이름으로 세례를 베풀라 또 말씀하셨습니다. ហើយក៏បង្គាប់ទៀតថាឲ្យទៅបង្កើតសិស្សនៅគ្រប់ពូជសាសន៍ទាំងអស់ហើយឲ្យធ្វើពិធីជ្រមុជឲ្យពួកគេក្នុងព្រះនាមដោយព្រះរាជបុត្រាព្រះបិតានិងព្រះវិញ្ញាណបរិសុទ្ធ 또 세상 끝날까지 내가 너희와 항상 함께하겠다 약속해 주셨습니다. ហើយព្រះអង្គក៏បានសន្យាទៀតថាព្រះអង្គនឹងតែងតែគង់នៅជាមួយនឹងអ្នកដែលជឿព្រះអង្គរហូតដល់ផែនដីរហូតដល់ផុតផែនដីរហូតដល់ផែនដីលោក 네, 예수님은 승천하셨지만 예수님이 우리와 함께 하시면서 우리를 보호하시고 돌보고 계신 거죠. គឺប៉ុន្មានតែព្រះយេស៊ូវបានទៅនគរបានយាងឡើងទៅនគរឋានសួគ៌ក៏ប៉ុន្តែព្រះយេស៊ូវនៅតែគង់នៅជាមួយនឹងយើងព្រះអង្គការពារយើងនិងព្រះអង្គត្រួតត្រាយើង 예수님의 높아지심의 세 번째 단계는 하나님 우편에 앉아 계신 겁니다. ស្ថានភាពខ្ពង់ខ្ពស់ទី3របស់ព្រះយេស៊ូវគឺភាពដែលព្រះអង្គគង់នៅខាងស្ដាំព្រះបិតា 여러분 예수님이 하나님 보좌 우편에 앉아 계시다. 그것은 무엇을 의미할까요? តើគ្នាការដែលព្រះយេស៊ូវគង់នៅខាងស្ដាំព្រះបិតាហ្នឹងតើវាមានន័យដូចបែបដែរ 예수님이 하나님 보좌 우편에 앉아 계시다라는 것은 하나님 다음으로 높은 분이다. 그것을 의미하는 게 아니고요. ជាការដែលព្រះយេស៊ូវគង់នៅខាងស្ដាំព្រះបិតាមិនមែនមានន័យថាព្រះយេស៊ូវមានឋានៈទាបជាងព្រះជាម្ចាស់បន្តិចនោះទេ 네, 하늘에서 최고의 영광과 또 권세와 또 은총을 가진 자리에 계시다라는 의미입니다. វាមានន័យថាព្រះយេស៊ូវគង់នៅកន្លែងដែលទទួលបានសិទ្ធិអំណាចសេរីរុងរឿងនិងភាពល្អប្រសើរនៃនគរឋានសួគ៌ទាំងអស់ 예수님은 여전히 하늘에서
우리를 돌보시고 또 도우시고 다스리는 왕의 직분을 지금 감당하고 계시고요. ហើយនៅក្នុងពេលនេះក៏ព្រះយេស៊ូវកំពុងតែមានបំពេញតួនាទីជាស្ដេចដែលការពារពួកយើងត្រួតត្រាពួកយើងនិងថែរក្សាពួកយើង 또 우리를 위해서 중보기도 하시면서 제사장의 직분을 감당하고 계십니다. ហើយក៏ព្រះអង្គបានបំពេញតួនាទីក្នុងនាមជាបូជាចារ្យដោយអធិដ្ឋានទូលអង្វរជំនួសពួកយើងដែរ 네, 마카라 로마서 8장 34절. តើអ្នកណាអាចកាត់ទោសគេបានត្បិតគឺព្រះគ្រីស្ទយេស៊ូវហើយដែលបានប្រគត់មែនហើយព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញព្រះអង្គគង់នៅខាងស្ដាំព្រះហស្ថរបស់ព្រះគឺព្រះអង្គហើយជាអ្នកទូលអង្វរឲ្យយើង 아멘. 자, 마지막으로 네 번째 예수님의 지위에 높아지심은 다시 오시는 겁니다. អញ្ចឹងស្ថានភាពចុងក្រោយស្ថានភាពខ្ពង់ខ្ពស់ចុងក្រោយរបស់ព្រះយេស៊ូវគឺការដែលព្រះអង្គនឹងយាងមកម្ដងទៀត 예수님의 지위가 이 높아지심은 예수님이 다시 오실 때 완벽하고 분명하게 드러납니다. អញ្ចឹងស្ថានភាពខ្ពង់ខ្ពស់របស់ព្រះយេស៊ូវស្ថានភាពខ្ពស់របស់ព្រះយេស៊ូវនឹងបង្ហាញឡើងយ៉ាងច្បាស់នៅពេលដែលព្រះយេស៊ូវយាងមកជាលើកទី2 예수님이 이 땅에 언제 오실지는 아무도 몰라요. អត់មានអ្នកគេដឹងថាព្រះយេស៊ូវនឹងយាងមកក្នុងពេលណាទេ 예수님조차도 모르고 하나님 아버지만 아신다라고 성경에 기록되어 있습니다. ព្រះគម្ពីរបានកត់ត្រាថាសូម្បីតែព្រះយេស៊ូវអង្គទ្រង់ក៏ព្រះអង្គមិនដឹងដែរប៉ុន្តែមានតែព្រះបូរបិតាប៉ុណ្ណោះដែលដឹង 2000여 년 전에는 예수님이 인간의 모습으로 연약한 모습으로 사람의 모습으로 이 땅에 오셨지만 តាំងពី2000ឆ្នាំមុនព្រះយេស៊ូវបានកើតមកលោកីក្នុងនាមក្នុងរូបភាពជាមនុស្សក្នុងស្ថានភាពដែលទន់សោយ 예수님이 재림하실 때에는 큰 능력과 영광 안에서 정복하는 왕으로서 심판주로 오실 겁니다. ក៏ប៉ុន្តែនៅពេលដែលព្រះអង្គយាងមកជាលើកទី2ព្រះអង្គនឹងយាងមកក្នុងឋានៈជាស្ដេចក្នុងឋានៈជាចៅក្រមមានអំណាចកាត់ក្តីហើយនឹងមានអំណាចមានសេរីរុងរឿងទាំងអស់ 예수님을 믿는 백성들은 구원하실 것이고 또 원수들 또 사단 그리고 믿지 않는 사람들은 심판하실 겁니다. ហើយព្រះអង្គនឹងសង្គ្រោះអ្នកដែលជឿព្រះអង្គប៉ុន្តែព្រះអង្គនឹងដាក់ទោសជំនុំជម្រះដល់សាតាំងគឺហើយនឹងអ្នកដែលមិនជឿព្រះអង្គ 예수님은 하나님의 공의로 산자와 모든 죽은 자들을 다 심판하실 겁니다. ព្រះយេស៊ូវនឹងធ្វើការជំនុំជម្រះទាំងមនុស្សរស់និងមនុស្សស្លាប់ដោយសិទ្ធិអំណាចរបស់ព្រះជាម្ចាស់ 네. 많은 사람들이 예수님을 믿고 또 천국의 존재를 믿으면서도 빨리 죽고 싶어 하지는 않습니다. មានមនុស្សជាច្រើនគាត់ជឿព្រះយេស៊ូវហើយគាត់ជឿអំពីនគរឋានសួគ៌ក៏ប៉ុន្តែគាត់អត់ចង់ស្លាប់ឲ្យលឿនទេ 천국이 좋은 줄 알면서도 빨리 천국 가고 싶어 하지 않고 하루라도 이 땅에서 오래 살고 싶어 합니다. គាត់មិនតែគាត់ដឹងថានគរឋានសួគ៌គឺជាកន្លែងល្អក៏ប៉ុន្តែគាត់អត់ចង់ទៅលឿនទេគាត់ចង់រស់ឲ្យបានយូរនៅលើលោកីនេះ 물론 우리는 하나님께서 우리에게 생명을 주신 대로 우리에게 사명을 주신 대로 맡겨진 일들을 열심히 감당하면서 하루하루 살아야 되죠. ប៉ុន្តែតាមពិតគឺតាមឡើយគឺយើងត្រូវតែខំរស់នៅលើលោកីនេះដោយបំពេញនៅបេសកកម្មនៅដែលព្រះអង្គបានប្រទានឲ្យយើង 여러분 우리가 우리를 자신을 위해서 사는 것이 아니라 우리가 하나님의 영광을 위해서 우리가 살아가야 됩니다. ទាំងអស់គ្នាយើងរស់នៅលើលោកីនេះមិនមែនរស់នៅដើម្បីខ្លួនឯងទេតែយើងត្រូវរស់នៅដើម្បីសេរីរុងរឿងរបស់ព្រះជាម្ចាស់ 예수님이 승천하시기 전에 우리에게 주신 명령, 너희가 모든 족속에게 복음을 전하고 제자를 삼고 세례를 주라 그 말씀을 우리가 지키면서 살아야 합니다. យើងត្រូវតែគោរពតាមព្រះបន្ទូលឬក៏សេចក្តីព្រះបញ្ជាព្រះរាជបញ្ជារបស់ព្រះយេស៊ូវដែលព្រះអង្គបានបង្គាប់ឲ្យយើងសកស្ាយដំណឹងល្អឲ្យយើងបង្កើតសិលនិងឲ្យយើងធ្វើពិធីជំនុំទឹក 우리는 이 땅 위에 있는 것들을 더 가지려고 사는 것이 아니라 하늘 위의 것들을 바라보면서 살아야 됩니다. ពេលយើងរស់នៅលើលោកីនេះយើងមិនត្រូវរស់នៅដោយសម្លឹងមើលអ្វីដែលនៅលើលោកីហ្នឹងទេដោយចង់បានរបស់ដែលនៅលើលោកីហ្នឹងទេតែយើងត្រូវរស់នៅដោយសម្លឹងមើលនគរឋានសួគ៌វិញ 그런데 한 가지 딱 주의해야 될 점은 우리가 천국, 하늘나라는
장소적인 개념으로만 생각하면 안 되고요. ក៏ប៉ុន្តែអ្វីដែលយើងត្រូវប្រយ័ត្នត្រង់ចំណុចហ្នឹងយើងកុំគិតថានគរឋានសួគ៌វាគ្រាន់តែជាកន្លែងណាមួយវាមិនអញ្ចឹងទេ 즉 천국 하늘나라는 믿는 사람들이 죽어서 가는 곳이야. 그렇게만 생각하면 안 됩니다. មានន័យថាតើអស់គ្នាមិនត្រូវគិតថានគរឋានសួគ៌គឺជាកន្លែងដែលមនុស្សស្លាប់ហើយអាចទៅបាននោះទេមិនមែនអញ្ចឹងទេ 여러분 하늘나라의 진정한 의미는 하나님이 함께 하시는 곳, 하나님의 통치를 받는 곳, 하나님의 동행하는 곳이 바로 하늘나라입니다. អញ្ចឹងទាំងអស់គ្នាអត្ថន័យប៉ាត់នៃពាក្យថានគរឋានសួគ៌ហ្នឹងគឺវាសំដៅទៅលើកន្លែងដែលព្រះជាម្ចាស់គង់នៅជាមួយយើងកន្លែងដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះជាម្ចាស់ 즉 우리가 하나님의 통치를 받으며 하나님의 동행하면서 살아가면 우리가 하늘나라의 백성이 되지만 អញ្ចឹងមានន័យថានៅពេលដែលយើងរស់នៅក្រោមការគ្រប់គ្រងរបស់ព្រះជាម្ចាស់យើងរស់នៅជាមួយនឹងព្រះជាម្ចាស់អញ្ចឹងយើងខាជារាជរបស់ព្រះអង្គ 우리가 말로는 하나님을 믿는다고 해도 우리가 하나님의 통치를 받지 않으면 내 마음대로 살면 하나님 나라의 백성이 아닌 겁니다. អញ្ចឹងទោះបីជាមាត់យើងនិយាយថាអូយើងជឿព្រះជាម្ចាស់ក៏ដោយក៏ប៉ុន្តែបើយើងរស់នៅដោយមិនស្ថិតនៅក្រោមអំណាចរបស់ព្រះអង្គមិនស្ថិតនៅក្នុងព្រះអង្គទេយើងមិនមែនជាកូនព្រះអង្គទេ 여러분 우리가 천국을 뭐 고통이나 슬픔이나 아픔이 없는 곳, 또 금과 은으로 가득 찬 곳, 뭐 그렇게만 생각하지 마시고요. ចឹងសង្ឃឹមថាទាំងអស់គ្នាកុំគិតថានគរឋានសួគ៌គឺជាកន្លែងដែលគ្មានការឈឺចាប់គ្មានជំងឺគ្មានការលំបាកឬមួយក៏ជាកន្លែងដែលពោរពេញដោយមាសដោយស្អីគេមិញហ្នឹងដោយមាសដោយរបស់ល្អៗជាច្រើន 그렇게 보는 것은 이 세상의 시각으로 바라보는 거죠. តែបើសិនជាយើងមើលនគរឋានសួគ៌ដោយក្រសែភ្នែកបែបហ្នឹងដោយទស្សនវិស័យបែបហ្នឹងនឹងគឺជាការដែលយើងមើលតាមបែបលោកីហើយ 여러분 어린 자녀에게 있어서의 가장 큰 행복은 부모가 함께하는 것처럼 우리가 하나님과 함께하는 것 그 자체만이 그 자체로도 천국이고 기쁨이고 감사입니다. ចឹងទាំងអស់គ្នាដូចជាកូនក្មេងតូចដែលគាត់អាចមានសុភមង្គលបាននោះតែគាត់នៅជាមួយនឹងឪពុកម្ដាយរបស់គាត់ដូចគ្នាសម្រាប់ពួកយើងអាចមានសុភមង្គលយើងអាចមានអំណរអាចមានប្រពោគឺទៅពេលដែលយើងរស់នៅជាប់ជាមួយនឹងព្រះជាម្ចាស់ដែលជាឪពុករបស់យើង 네, 오늘 예수님의 지위의 낮아지심과 높아지심에 대해서 배웠는데 우리가 그 하나님의 사랑을 기억하면서 하나님의 은혜에 감사하면서 하나님의 영광을 위해서 살아가는 성도들 되기를 예수님의 이름으로 축복합니다. យើងសូមជូនពរទាំងអស់គ្នាក្នុងថ្ងៃនេះយើងបានរៀនអំពីសភាពខ្ពង់ខ្ពស់និងសភាពតូចទាបរបស់ព្រះយេស៊ូវចឹងសូមឲ្យពួកយើងទាំងអស់គ្នាបាននឹកចាំអំពីសេចក្តីទាំងអស់នេះហើយរស់នៅដើម្បីសេរីរុងរឿងរបស់ព្រះជាម្ចាស់ 아멘. 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님 감사합니다. ព្រះជាម្ចាស់អរព្រះគុណព្រះអង្គ 우리는 죄인으로서 심판받아야 될 마땅한 존재들인데 តាមឡែកពួកយើងគឺជាមនុស្សមានបាបហើយពួកយើងសាកសមនឹងទទួលសេចក្តីស្លាប់ 예수님이 낮아지심으로 우리의 모든 죄들을 해결해 주셨고 ប៉ុន្តែព្រះយេស៊ូវបានដោះស្រាយបញ្ហាអំពើបាបរបស់ពួកយើងដោយការដែលទ្រង់ទៀបចូលទៅក្នុងស្ថានភាពដែលទៀបហើយទៀបទៀត 또 예수님이 부활하시고 승천하심으로 우리에게도 부활의 소망을 천국의 소망을 주셔서 감사합니다. ហើយក៏អរគុណទ្រង់ដោយព្រះអង្គបានសង្គ្រោះពួកយើងហើយព្រះអង្គបានក្លាយទៅជាខ្ពង់ខ្ពស់ដោយរស់ឡើងវិញនឹងរស់នៅឋានសួគ៌ហើយតាមរយៈសេចក្តីនេះព្រះអង្គបានសង្គ្រោះពួកយើង 우리가 하나님의 그 놀라운 사랑들을 우리 가슴 깊이 새기게 해주시고 សូមព្រះអង្គបានជួយឲ្យក្តីស្រឡាញ់ទាំងអស់នេះបានដក់ជាប់នៅក្នុងដួងចិត្តរបស់ពួកយើង 이제는 우리가 나 자신을 위해서 살아가는 것이 아니라 우리가 하나님의 영광을 위해서 살아가는 주의 백성들 되게 하여 주시옵소서. នៅពេលនេះទៅសូមឲ្យព្រះអង្គបានជួយឲ្យពួកយើងខ្លាចជារាជរបស់ព្រះអង្គដោយមិនរស់នៅដើម្បីខ្លួនឯងតែរស់នៅដើម្បីសេរីរឿងរបស់ព្រះជាម្ចាស់វិញ 우리가 부활하고 또 천국에서 하나님과 하나님을 예배하며 또 영원토록 하나님의 영광 안에 거할 것을 소망합니다. ពួកយើងសង្ឃឹមជឿជាក់ថាពួកយើងនឹងបានរស់ឡើងវិញហើយពួកយើងនឹងទៅថ្វាយបង្គំព្រះអង្គនៅឯនគរឋានសួគ៌នឹងបានឃើញសេរីរុងរឿងរបស់ព្រះអង្គ 하나님 또한 이 땅에서도 우리가 하나님의 통치를 받으며
하나님 나라의 천국의 소망의 삶을 살게 하옵소서. ហើយសូមអីដែលនៅលើលោកីយ៍នេះសូមឲ្យព្រះអង្គជួយឲ្យពួកយើងបានរស់នៅក្នុងការក្រោមការគ្រប់គ្រងរបស់ព្រះអង្គហើយឲ្យពួកយើងបានមានបទពិសោធន៍ជាមួយក្តីនគររបស់ព្រះអង្គ 하루하루의 삶이 기쁨과 감사와 천국의 삶이 되게 하옵소서. សូមឲ្យជីវិតមួយថ្ងៃរបស់ពួកយើងគឺជាជីវិតដែលនៅនគរឋានសួគ៌ពេញដោយអំណរនិងសេចក្តីអរគុណទៅកាន់ព្រះអង្គ 또 우리가 소유한 이 기쁨과 감사를 또 천국의 소망을 우리 가족에게 친구에게 전하게 하옵소서. ហើយសូមជួយឲ្យពួកយើងបានចែកចាយនៅអំណរនៅការអរគុណនិងនៅសេចក្តីសង្ឃឹមកាយនគរឋានសួគ៌ដល់អ្នកជិតខាងរបស់យើងដល់បងប្អូនរបស់ពួកយើងដល់មិត្តភ័ក្តិរបស់ពួកយើង 우리를 통하여서 많은 영혼들이 하나님께 돌아오게 하여 주옵소서. សូមឲ្យតាមរយៈពួកយើងឲ្យមនុស្សជាច្រើនបានងាកមកកាន់ព្រះអង្គវិញ 감사드리며 예수님의 이름으로 기도합니다. អរព្រគុណព្រះអង្គគឺថ្វាយការអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 아멘. 네.